បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទនាំមុខម្ហូបមួយមុខទៀតđấyគឺត្រីឆ្ពិនអាំងជាមួយនឹងជ្រក់ប៉េងប៉ោះត្រីឆ្ពិនអាំងជ្រក់ប៉េងប៉ោះរបស់ខ្ញុំបាទថ្ងៃនេះគ្រឿងផ្សំមានដូចជាម្ទេសខ្ទឹមក្រហមខ្ទឹមសស្ករសម្សៅស៊ុបខ្នុរទឹកត្រីស្លឹកខ្ទឹមហើយនិងគល់ខ្ទឹមហើយនេះជាប៉េងប៉ោះរបស់ខ្ញុំបាទសម្រាប់យកមកធ្វើជ្រក់ហើយនេះជាត្រីឆ្ពិនរបស់ខ្ញុំបាទចំនួនមានមួយតែចំនួនគីឡូវាគឺកន្លះគីឡូឥឡូវកុំឲ្យខាតពេលវេលាយូរយើងទៅមើលពីវិធីធ្វើទាំងអស់គ្នាបាទបងប្អូនឥឡូវយើងមកដាក់ត្រីដំបូងគឺយើងដាក់ត្រីរបស់យើងអាំងសិនហើយចាំយើងទៅធ្វើជ្រក់ប៉េងប៉ោះរបស់យើងបន្តទៀតបាទឥឡូវយើងដាក់ត្រីរបស់យើងដាក់ចូលក្នុង microwave អាំងសិនទៅឥឡូវយើងដាក់អាំងយើងដាក់អាំងត្រីរបស់យើងសិនហើយឥឡូវយើងទៅមើលពីវិធីធ្វើជ្រក់ប៉េងប៉ោះរបស់យើងបាទឥឡូវយើងមកធ្វើជ្រក់ប៉េងប៉ោះទាំងអស់គ្នាបងប្អូនគឺដំបូងយើងចិតប៉េងប៉ោះរបស់យើងចិតក្បាលវាចេញទាំងសងខាងអញ្ចឹងទៅហើយយើងចិតជាប្រទេសនេះហើយយើងដាក់ចានហើយយើងចិតបន្តចិតក្បាលវាចេញអញ្ចឹងទៅហើយយើងចិតជាចំណិតប្រទេសពេញប៉ោះយើងខ្ចីល្អឡើងស្រួយហ្មងបងប្អូនបាទឥឡូវពេញប៉ោះរបស់ខ្ញុំបាទខ្ញុំបានចិត្តហើយឥឡូវយើងមកចិត្តខ្ទឹមក្រហមយើងចិត្តប្រទេសទូចចឹងណាបងប្អូនយ៉ាភ្លេចមើលបងប្អូនបាទឥឡូវយើងហាន់ខ្ទឹមសរបស់ខ្ទឹមក្រហមរបស់យើងហើយឥឡូវយើងមកហាន់ខ្ទឹមសយើងហាន់ជាប្រទេសអញ្ចឹងដែរបងប្អូនជាហាន់ជាប្រទេសស្ដើងយកកូនស្រីឡូឡា
បាទឥឡូវយើងហាន់ហើយយើងទៅលាយគ្រឿងផ្សំបន្តបាទឥឡូវយើងមកលាយគ្រឿងផ្សំបន្តរបស់យើងទៅនេះម្ទេសរបស់ខ្ញុំបាទខ្ញុំដាក់ម្ទេសចូលបន្ទាប់មកទៀតគឺម្សៅស៊ុបខ្នុរចំនួនកន្លះស្ព្រាបាយស្ករសចំនួនស្ព្រាបាយកន្លះបានហើយបងប្អូនទឹកត្រីចំនួន2ស្ព្រាបាយហើយយើងដាក់ស្លឹកខ្ទឹមរបស់យើងចូលបាទឥឡូវយើងច្បល់វាឲ្យវាចូលជាតិគ្នាបាទបងប្អូនឥឡូវយើងច្បល់វារួចហើយយើងភ្លក់មើលថារសជាតិវាល្មមនៅបាទល្មមហើយបងប្អូនប្រៃផ្អែមល្មមតែម្ដងឥឡូវយើងលាយធ្វើជ្រក់នឹងហើយយើងយកវាទៅដាក់នៅក្លាសេនៅទូទឹកកកសិនទៅព្រោះរងចាំត្រីយើងឆ្អិនបាទឥឡូវយើងយកវាទៅដាក់ទូទឹកកកសិនបាទបងប្អូនទាំងអស់គ្នាឥឡូវត្រីឆ្ពិនអាំងជាមួយនឹងជ្រក់ពេញប៉ោះរបស់ខ្ញុំបាទគឺបានឆ្អិនរួចរាល់ហើយបងប្អូនត្រីយើងអាំងហើយក្លិនឈ្ងុយដល់បងប្អូនអើយបាទឥឡូវវីដេអូខ្ញុំបាទគឺបានរួចរាល់ហើយគឺអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូខ្ញុំបាទតាំងពីដើមរហូតដល់ចប់បងប្អូនទស្សនាហើយកុំភ្លេចជួយចុច Subscribe ហើយនិង Like Page ខ្ញុំបាទផងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតបងប្អូនបាទជាចុងក្រោយខ្ញុំបាទសូមអរគុណ